សួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះដែរខ្ញុំនឹងនិយាយបកស្រាយទៅកាន់រឿងមួយដែលមានចំណងជើងថា Vesper ដែលវាគឺជាសាច់រឿងមួយនិយាយអំពីក្មេងស្រីម្នាក់ដែលត្រូវប្រើខ្សែជីវិតរស់នៅម្នាក់ឯងជាមួយនឹងឪពុកពិការម្នាក់នៅក្នុងសង្គមខ្ទេចខ្ទាំមួយដែលត្រូវបានអ្នកវិទ្យាសាស្ត្រធ្វើឲ្យខូចខាតហើយក៏មកខាត់ពេលវិញឆ្ងាយទៀតជាងទៅតាមដានសាច់រឿងបែបសង្ខេបទាំងអស់គ្នាI chase my dreams. Idol, I confident.ដែលសេះរឿងត្រូវបានចាប់ដាំឡើងជាមួយនឹងការនិយាយរៀបរាប់អំពីទស្សនវិជ្ជានៅក្នុងសង្គមមនុស្សរបស់យើងដែលថាអ្នកវិទ្យាសាស្ត្រដោយសារតែលុបលុនជាមួយនឹងការពិសោធន៍បែបជេនេទិកបំលែងនេះចូលគ្នាសត្វចូលមនុស្សមនុស្សចូលរុក្ខជាតិអីចូលឡើងចូលឡើងទៅក៏ពិសោធន៍នឹងបរាជ័យហើយវាក៏បានហុចផលអវិជ្ជមានធ្វើឲ្យផែនដីរបស់យើងខ្ទេចខ្ទាំធម្មជាតិក៏បាត់បង់ជីវិតចេញពីផែនដីសម្បីតែមនុស្សក៏សឹងដាច់ពូជដែរមិនបាញ់និយាយដល់សត្វទេសត្វងាប់អររលីងតែម្ដងឆ្កែឆ្មាអីគ្មាននៅលើโลกទីនោះទេហើយទីក្រុងតែមួយគាត់ដែលជាទីក្រុងអភិវឌ្ឍខ្លាំងជាងគេមានរុក្ខជាតិមានអាហារមានអីលក់ហ្នឹងគឺមានឈ្មោះថា Citadel ហើយទីក្រុងហ្នឹងត្រូវបានគេបិទរបងចិត្តអត់ឲ្យមនុស្សធម្មតាចូលទៅរស់នៅនោះទេទោះតែអ្នកមានអីទើបអាចរស់នៅក្នុងហ្នឹងបានហើយបើយើងក្រឡេកមកខាងក្រៅ Citadel វិញគឺថាផែនដីនឹងរលាយមាត់ឆឹងតែម្ដងមានតែផុសជាមួយនឹងកាកសំណល់ជាច្រើនដែលមើលទៅបរិស្ថានបែបហ្នឹងវាមិនគួរឲ្យមនុស្សរស់នៅកើតនោះទេប៉ុន្តែនៅក្នុងតំបន់ផុសមួយហ្នឹងក៏មានក្មេងស្រីម្នាក់មានឈ្មោះថា Vesper គេក៏បានរស់នៅទាំងត្រដាប់ត្រដួសជាមួយនឹងឪពុកមនុស្សយន្តរបស់គេម្នាក់ដែលមានឈ្មោះថា Darius គាត់ក៏បានឪពុករបស់គេនៅក្នុងអាមនុស្សយន្តហ្នឹងណាចឹងហើយបានជាវាមានរូបរាងដូចជាក្បាលមនុស្សពេលហ្នឹងដែរ Vesper ក៏បានដើររើសអីវ៉ាន់ Ivan នៅក្នុងភពហ្នឹងដើម្បីយកទៅប្រើប្រាស់នៅក្នុងផ្ទះរបស់គេបន្ទាប់ពីបាន Ivan ហើយគេក៏បានដើរចូលទៅក្នុងផ្ទះហើយតាមប្រៃដែលគេដើរហ្នឹងយើងក៏បានឃើញទស្សនវិជ្ជាប្លែកផ្លែកនៃរុក្ខជាតិក៏ដូចជាសត្វល្អិតដែលបានបំលែងខ្លួនវានោះនៅជាប់ដើមឈើវារស់នៅក្នុងដីដែលមើលទៅវាដូចជាមានជីវិតមានខួរក្បាលដូចជាមនុស្សចឹងដែរចេះដេញតាមមនុស្សចេះអីចឹងណាហើយ Vesper នៅពេលដែលចូលទៅដល់ក្នុងផ្ទះគេក៏បានយកដង្កូវក៏ដូចជាឧបករណ៍អីវ៉ៃវ៉ាន់ដែលគេរើបានពីខាងក្រៅហ្នឹងយកទៅបុកលាយគ្នាបង្កើតបានជាអាហារទឹកហើយក៏បានច្រកវាចូលទៅក្នុងថង់ហើយនឹងឯងក៏បានច្របាច់ដាក់ចូលទៅក្នុងក្រពះឪពុករបស់គេដែលគ្រាន់តែជារូបរាងមួយដែលបានដេកស្ដោកនៅលើក្រែមួយហ្នឹងហើយគាត់អាចកម្រើកបាននោះទេគ្រាន់តែគាត់អាចនិយាយសន្ទនាជាមួយនឹងកូនស្រីបានតាមរយៈអាមនុស្សយន្តរ៉ូបូតមួយហ្នឹងសម្បីតែបេះដូងរបស់គាត់ក៏នៅក្នុងខ្លួនដែរត្រូវបានគេស្ទរដាក់នៅក្នុងប្រអប់មួយនៅខាងក្រៅហើយវាចាំបាច់បាញ់ឈាមចូលក្នុងខ្លួនរបស់គាត់ចិញ្ចឹមរាងកាយនឹងទៅបន្ទាប់ពីនឹងទៅ Vesper ក៏បានដើរចូលទៅក្នុងអាគារចំណាស់មួយដែលជាមន្ទីរពិសោធន៍ផ្ទាល់ខ្លួនរបស់គេនៅក្នុងផ្លូវនៅតាមជញ្ជាំងនៃអាគារហ្នឹងគឺមានសត្វតែសត្វល្អិតលក្ខណៈដូចជាផ្សិតវាមើលទៅរស់រវើកឃើញមនុស្សវាចាញ់មកចឹងណានៅពេលដែលគេចូលដល់ក្នុងហ្នឹងក៏មានសាកសពមួយអង្គុយនៅលើកៅអីហ្នឹងមិនដឹងថាជានរណាឲ្យប្រកបនោះទេមើលទៅដូចជាសាច់ញាតិរបស់ Vesper អញ្ចឹង Vesper ចូលដល់ក្នុងហ្នឹងក៏ចាប់ផ្ដើមពីសោតដោយបានចម្រាញ់យក DNA ចេញពីសត្វដង្កូវដែលគេរើសបានចេញពី film ហ្នឹងយកវាទៅមើលបន្ទាប់ពីពិសោធន៍ហើយគេក៏បានចេញមកខាងក្រៅវិញស្រាប់តែបានឃើញលោកយាយម្នាក់តែគាត់អត់មានចេះនិយាយអីនោះទេហើយក៏មិនដឹងថាមុខរបស់គាត់បែបណានោះដែរដោយសារតែពួកគាត់រស់នៅបិទមុខនឹងឈឹងដែលលោកយាយម្នាក់ហ្នឹងគឺជាពូជសាសមួយទៀតដែលគេហៅថា Pergrim ដែលពួកហ្នឹងអត់មានបំពង់សលេងអីនោះទេអត់ចេះនិយាយទេណាហើយរស់នៅតែងតែយកកណាត់យកអីបិទមុខអញ្ចឹងទៅហើយការងារប្រចាំថ្ងៃរបស់ពួក Pergrim គឺដើរប្រមូលអីវ៉ាន់អេតចាយដុំឈើដុំដែកអីហ្នឹងមិនដឹងថាគេយកទៅធ្វើអ្វីឲ្យប្រកបនោះទេបន្ទាប់ពីហ្នឹង Vesper ក៏បានដើរចូលក្នុងផ្ទះរបស់គេវិញដែលមើលទៅវាមានសភាពស្ងាត់ខុសសពមួយដងនៅពេលដែលចូលទៅដល់ខាងក្នុងក៏ឃើញថាមានអីវ៉ៃវ៉ាន់បែកបាក់នឹងខ្ទេចម៉ាស៊ីនរបស់គេក៏បានហូរប្រេងហើយសម្បីតែបំពង់ហ្គាសផ្គត់ផ្គង់ទៅកាន់ឪពុករបស់គេហ្នឹងវាក៏បានដាច់ផងដែរ Vesper ក៏បានទៅជួសជុលឧបករណ៍មួយហ្នឹងហើយក៏បានទៅមើលឪពុករបស់គេក៏ឃើញថាបេះដូងរបស់គាត់កាំងលែងចង់ដើរដោយសារតែខ្វះថាមពលពួកឯងមាននរណាម្នាក់បានចូលមកលួចបាត់រីផ្ដាល់ថាមពលឲ្យគេបាត់ទៅហើយហើយពេលហ្នឹងដោយសារតែខ្លាចឪពុករបស់គេស្លាប់គេក៏សម្រេចចិត្តចូលទៅក្នុងភូមិមួយទៀតដែលមើលទៅកន្លែងហ្នឹងដូចជាគ្រួសារមួយដ៏ធំអញ្ចឹងដែលរស់នៅជុំគ្នាបែបកលសម្បណ្ណាណានៅពេលដែលគេទៅដល់កន្លែងហ្នឹងស្រាប់តែបានឃើញមនុស្សនៅជុំវិញហ្នឹងកំពុងតែនាំគ្នាឈរមើលទៅកាន់នារីម្នាក់ដែលតាមការពិតទៅគាត់នឹងមិនមែនជាមនុស្សនោះទេគឺជាសភាវៈមួយទៀតដែលគេហៅថា Jack ដែលត្រូវបានផលិតឬក៏បង្កើតឡើងនៅក្នុងមន្ទីរពិសោធន៍ហើយពួក Citadel ហ្នឹងបានបង្កើតពួកសាក់ហ្នឹងដើម្បីយកវាទៅធ្វើជាអ្នកបច្ចេកទេសគីមីជីវៈពិសោធន៍ឲ្យពួកគេអញ្ចឹងណាហើយនៅក្នុងកន្លែងហ្នឹងក៏មានមេដឹកនាំធំម្នាក់ដែលមានឈ្មោះថា Jonas ត្រូវជាបងប្អូន Darius ឪពុករបស់ Vesper
នឹងឯងគាត់ក៏បានចេញមកខាងក្រៅហើយក៏បានបញ្ជាទៅកាន់ក្មេងប្រុសម្នាក់ឲ្យចាក់សម្លាប់អាចារ្យនឹងចោលដោយសារតែគេថាវាមិនមែនជាមនុស្សនៅពេលដែលវាត្រូវរបួសត្រូវតែចាក់សម្លាប់វាចោលទៅក្មេងប្រុសម្នាក់នឹងក៏បានសម្លាប់អាចារ្យនឹងដោយគ្មានប្រណីដៃហើយបន្ទាប់ពីនឹងទៅ Vesper ក៏បានទៅជួបជាមួយនឹង Jonas ហើយក៏បានទៅចរចាសុំទិញបាតេរីដើម្បីយកទៅផលិតថាមពលឲ្យអពររបស់គេប៉ុន្តែនៅលើលោកនៅក្នុងសម័យមួយហ្នឹងគឺថាវាគ្មានអ្វី free នោះទេគឺគេត្រូវតែដោះដូរហើយដើម្បីបានបាតេរីបានថាមពលយកប្រើប្រាស់ហ្នឹង Vesper ត្រូវតែបូមឈាមយកតែឲ្យ Jonas យកទៅលក់ឲ្យពួក Citadel ដើម្បីយកលុយមកទិញបាតេរីអញ្ចឹងណាអញ្ចឹងហើយគេក៏បានបូមឈាមទៅតែបូមឈាមហើយបែរជា Jonas និយាយថាអត់ទាន់បានលុយអត់ទាន់បានបាតេរីនោះទេតរតែ2ថ្ងៃទៀតទើបគេយកឈាមនឹងទៅលក់បានទើបគេផ្ដល់បាតេរីតែឲ្យ Vesper Vesper ក៏ខឹងចង់កញ្ឆក់យកឈាមនឹងទៅវិញប៉ុន្តែក៏ត្រូវបានចូលណាចាប់វាយគេឲ្យចេញទៅខាងក្រៅដេញគេចេញពីផ្ទះរបស់ខ្លួនហើយក៏ត្រូវបានកូនចៅរបស់ចូលណាដេញវាយគេនឹងព្រៀតគេក៏បានរត់ចេញពីពួកនឹងហើយក៏បានបន្លំដាល់ទៅសេសៀតាមរបងកាលៃមួយនឹងហើយក៏សម្រេចចិត្តចូលទៅខាងក្នុងដើម្បីទៅទៀមទាយកដំឡៃនៃឈាមរបស់ខ្លួននៅពេលដែលគេចូលទៅខាងក្នុងនៅក្នុងកន្លែងដែលចូលណាពីសោតនឹងស្រាប់តែមានកន្ទុំរួយជាច្រើនធ្វើដំណើរមកពីទីក្រុង Citadel ចុះចតនៅកន្លែងនឹងពេលនឹងដែរគេក៏ព្យាយាមរត់ពួនស្រាប់តែបានជួបជាមួយនឹងក្មេងប្រុសម្នាក់ដែលបានបូមឈាមចេញពីគេក្មេងប្រុសម្នាក់នឹងចាត់ល្អនោះទេដោយសារតែអនុត្តគេដែរក៏បានអនុញ្ញាតឲ្យគេចូលទៅខាងក្នុង Vesper ក៏បានចូលទៅក្នុងបន្ទប់ពិសោធន៍ហើយក៏បានទៅលួចថ្នាំលួចបាតេរីហើយគេក៏ថែមទាំងបានទៅលួចគ្រាប់ពូជឬក៏សត្វល្អិតនៅក្នុងនឹងដើម្បីយកទៅផ្ទះរបស់គេផងដែរលួចបានហើយគេក៏បានត្រឡប់ទៅផ្ទះរបស់គេវិញហើយក៏បានដាក់បាតេរីឲ្យដំណើរការធ្វើឲ្យឪពុករបស់គេមានថាមពលបេះដូងរបស់គាត់ក៏ដំណើរការគាត់ក៏អាចរស់បន្តទៀតភ្លាមៗនឹងដែរឪពុកក៏បានប្រាប់ឲ្យកូនស្រីយកអាក្រពូជឬក៏សត្វល្អិតនឹងយកទៅឲ្យគេវិញទៅដោយសារតែបើសិនជាចូលណាដឹងប្រកបជាគេមកតាមសម្លាប់កូនស្រីរបស់គាត់ហើយប៉ុន្តែកូនស្រីមិនព្រមនោះទេគេសម្រេចចិត្តយកនឹងមកពិសោធន៍ផ្ទាល់ខ្លួនដោយសារតែគេក៏ជាអ្នកពិសោធន៍ម្នាក់ដែរឪពុកក៏បានដាស់តឿនកូនស្រីថាកុំស្រមើស្រមៃចង់ខ្លាចទៅជាអ្នកវិទ្យាសាស្ត្រដើម្បីទៅបម្រើនៅក្នុងទីក្រុង Citadel អីដោយសារតែកន្លែងហ្នឹងវាមិនល្អដូចជាគេគិតនោះទេហើយបន្ទាប់ពីលឺឪពុកនិយាយចឹងគេក៏ឈឺចាប់បានរត់ចោលក្នុងព្រៃមួយដែលពេលហ្នឹងដែរគេក៏បានឃើញយានមួយបានធ្លាក់ចូលមកខាងក្នុងព្រៃហ្នឹងនៅពេលដែលគេបានដើរចូលទៅក្នុងព្រៃរៀងជ្រៅបន្តិចហ្នឹងស្រាប់តែបានទៅឃើញនារីម្នាក់ដែលកំពុងតែដេកសន្លប់ហើយក៏កំពុងតែត្រូវបានសត្វឬក៏សត្វនៅក្នុងព្រៃហ្នឹងបូមឈាមបឺតយកថាមពលរបស់គេផងដែរគេក៏បានបិទម៉ាស់នៅលើមុខរួចហើយក៏បានទៅជួយនារីម្នាក់ដកសត្វដកអីចេញហើយក៏បានដឹកនារីម្នាក់ចូលទៅក្នុងផ្ទះចាប់តាមព្យាបាលទៅកាន់គេតែម្ដងដែលពេលហ្នឹងដែរគេក៏បានយកអាស្បែកដែលគេផលិតដោយផ្ទាល់ខ្លួនហ្នឹងយកទៅបិទនៅលើមុខរបស់នារីម្នាក់ហ្នឹងដើម្បីព្យាបាលគេឪពុកឃើញកូនស្រីធ្វើអញ្ចឹងក៏បានដាស់តឿនកូនស្រីកុំឲ្យជួយទៅកាន់ពួក Citadel អីដោយសារតែម្នាក់ហ្នឹងប្រកបជាមកពី Citadel ហើយបានជាមានយានជិះហើយបើពាក់ព័ន្ធជាមួយពួក Citadel ប្រកបជាផ្ដោតគ្រូដល់ពួកគាត់ហើយប៉ុន្តែកូនស្រីមិនខ្វល់នោះទេអ្វីដែលសំខាន់គឺគេត្រូវជួយមនុស្សដែលរងគ្រោះហើយមួយសបក់ខ້ອຍមកនារីម្នាក់ហ្នឹងក៏បានដឹងខ្លួនហើយនៅពេលដែលគាត់ព្យាយាមដាល់ដោយសារឈឺជើងហ្នឹងក៏បានដួល Vesper ក៏បានលឺទៅមើលគេជួបជាមួយនឹងគ្នាភ្លាមនារីម្នាក់ហ្នឹងក៏បានប្រាប់ថាគេមានមនុស្សម្នាក់ទៀតដែលបានធ្វើដំណើរជាមួយនឹងគេហើយម្នាក់ហ្នឹងត្រូវជាឪពុករបស់គេសម័យ Vesper ទៅជួយគាត់ផងតែពេលហ្នឹងដែរឪពុកក៏បានហាមកូនស្រីកុំចូលទៅប្រថុយក្នុងព្រៃអីតែកូនស្រីមិនស្ដាប់ឪពុកនោះទេគេក៏បានទៅជួយសម្រួលអេយ៉ាបតឲ្យនារីម្នាក់ហ្នឹងនារីម្នាក់ហ្នឹងក៏បានប្រាប់ឈ្មោះទៅកាន់គេថាគេមានឈ្មោះថា Camelia នៅពេលដែលដាក់គេសម្រាប់ហើយ Vesper ក៏បានដើរចេញពីគេទៅខណៈដែល Camelia ក៏បានយកកបិតមួយលាក់នៅពីក្រោមភ្នោយរបស់គេផងដែរបន្ទាប់ពីហ្នឹងនៅរៀងល្ងាចបន្តិច Vesper ក៏បានផលិតអាហារមួយចានលាយជាមួយនឹងដង្កូវដែលជាអាហារពិសេសគេញ៉ាំប្រចាំថ្ងៃហ្នឹងយកតែឲ្យ Camelia ញ៉ាំគេថែមបានប្រាប់ Camelia ថានឹងគឺជាអាហារពិសេសបំផុតដែលគេអាចផ្ដល់តែឲ្យ Camelia ញ៉ាំបាននឹងហើយ Camelia ក៏បានញ៉ាំអាហារនឹងទាំងស្ទាក់ស្ទើរហើយភ្លាមហ្នឹងគេក៏បានសួរអំពីជីវិតរបស់ Vesper Vesper ក៏បានប្រាប់ថាគេរស់នៅជាមួយនឹងឪពុករបស់គេម្នាក់នៅក្នុងផ្ទះមួយហ្នឹងឪពុករបស់គេគឺជាទាហានរបស់ទីក្រុង Citadel ប៉ុន្តែដោយសារតែគ្រោះថ្នាក់រាងកាយរបស់គាត់ក៏បានស្លាប់ហើយអ្វីដែល Citadel បានផ្ដល់ឲ្យគាត់គឺគ្មានអ្វីនោះទេក្រៅពី Robot មួយសម្រាប់ដាក់ខួរក្បាលរបស់គាត់ឲ្យនិយាយចរចាបានហើយរាងកាយរបស់គាត់ត្រូវដេកស្ដុកនៅលើក្រែនឹងជារៀងរហូតក៏ប៉ុន្តែនិយាយគ្នានឹងឪពុករបស់គេក៏ចាប់ផ្ដើមប្រកាច់ Vesper ក៏ព្យាយាមទៅជួយឪពុកប៉ុន្តែជួយមិនបាននោះទេប៉ុន្តែភ្លាមផងដែរ Camelia ក៏បានទៅជួយពួកគេដែលគ្រាន់តែគេបើកមាត់របស់ Darius ស្រាប់តែ Darius ពេញប្រកាច់ហើយក៏បានគេងលក់បាត់ទៅមើលទៅគេដូចជាមានថាមពលពិសេសអ្វីអញ្ចឹងបន្ទាប់ពីនឹងទៅប្រឹកឡើងក៏បានមកដល់ Vesper ក៏បានធ្វើដំណើរចូលក្នុងព្រៃដើម្បីស្វែងរកឪពុករបស់ Camelia ចូលទៅក្នុងព្រៃហ្នឹងគេក៏បានទៅឃើញម្នែកនៃយានឪពុករបស់ Camelia ដែលយានមួយហ្នឹងមើលទៅមិនមែនជាយានដែលយានអីនោះទេវាគឺជាយានដែលបានរួមចូលគ្នារវាងសភាវៈរស់ជាមួយនឹងលោហៈធាតុអីហ្នឹងណាដែលមើលទៅវាក៏មានជីវិតមានឈាមមានអីផងដែរដើររើចុះឡើងចុះឡើងទៅក៏បានឃើញឪពុករបស់ Camelia បានជាប់នៅក្នុងយានហ្នឹងគេក៏ព្យាយាមទៅបើកយាននឹងដែរប៉ុន្តែបើកមានទាន់ឯណាស្រាប់តែក្រុមរបស់ចូលណាក៏បានមកដល់កន្លែងហ្នឹងមកដល់ភ្លាមគេក៏បានបើកយាននឹងចេញទៅហើយក៏បានទៅមើលមុខលោកតាលោកតាក៏ព្យាយាមសុំឲ្យពួកនឹងជួយប៉ុន្តែពួកនឹងមិនទៅជួយ
កូរ៉េណាដោយសារតែគុំជាមួយនឹងពួកស៊ីតាដែលដែលលក់អាហារលក់រុក្ខជាតិអីថ្លៃខ្លាំងពេកគេក៏បានយកដៃបិទមាត់បិទច្រមុះលោកតាឲ្យស្លាប់នៅកន្លែងនឹងបាត់ទៅហើយបើទោះបីជា Vesper ព្យាយាមទៅជួយក៏មិនអាចជួយបាននោះដែរដោយសារតែគេកំឡាំងខ្សោយខ្លាំងពេកហើយបន្ទាប់ពីនឹងទៅ Jonas ក៏បានចាប់អារម្មណ៍ថាប្រហែលជាមានអ្នកដំណើរម្នាក់ទៀតធ្វើដំណើរមកជាមួយលោកតាហ្នឹងហើយក៏បានសួរ Vesper ប៉ុន្តែ Vesper មិនបានប្រាប់គេនោះទេចឹងហើយ Jonas ក៏បានបញ្ជា Vesper ឲ្យជួយយកសាកសពរបស់លោកតាទៅចាក់ចោលនៅក្នុងព្រៃបន្ទាប់ពីចាត់ការសាកសពលោកតាហើយ Vesper ក៏បានត្រឡប់ទៅផ្ទះវិញហើយក៏បានប្រាប់ទៅកាន់ Camelia ថាគេមិនបានឃើញអ្វីសូម្បីតែបន្តិចនៅក្នុងព្រៃមួយហ្នឹងហើយភ្ជាប់ជាមួយនឹង Diaries ក៏បានប្រាប់ថាចាំស្អែកគេទៅ report ទៅកាន់ Citadel ឲ្យស្វែងរកឪពុករបស់ Camelia បន្ទាប់ពីនឹងទៅយប់ឡើងក៏បានមកដល់ Vesper ដោយសារតែគាត់ថា Camelia អាចនឹងចូលចិត្តការងាររបស់គេហើយនឹងនាំគេទៅធ្វើការងារនៅក្នុង Lab នៅក្នុង Citadel ចឹងហើយក៏បាននាំ Camelia ចូលទៅក្នុង Lab របស់គេក៏បាននាំគ្នាដើរកាត់ព្រៃព្រឹក្សាហ្នឹងចូលទៅក្នុង Lab ចំណាស់មួយដែលនៅក្នុងហ្នឹងគេបានដាំបណ្ដុះរុក្ខជាតិជាច្រើនដែលគេពិសោធន៍ដោយផ្ទាល់ដៃហើយរុក្ខជាតិទាំងអស់ហ្នឹងគឺមានលក្ខណៈពិសេសវាមានច្រើនសណ្ឋានខ្លាំងមែនទែនវាថែមទាំងមានខួរក្បាលអាចយល់អាចតាក់ទងជាមួយមនុស្សបានផងគ្រាន់តែវាមិនចេះនិយាយរុក្ខជាតិខ្លះក៏ចេះរេរាំតាមបរិយាកាសខ្លះទៀតក៏បានបញ្ចេញពន្លឺឆ្លើយឆ្លងគ្នាមានខួរក្បាលតាក់ទងគ្នាដូចជាមនុស្សអញ្ចឹងពេលនឹងដែរ Camelia ក៏បាននិយាយអំពីឪពុករបស់គេថាឪពុករបស់គេមានឈ្មោះថា Elias ដែល Elias គឺជាមេដឹកនាំអ្នកវិទ្យាសាស្ត្រនៅក្នុង Citadel ខាងផ្នែកស្រាវជ្រាវជីវវិទ្យាផលិតសត្វផលិតរុក្ខជាតិថ្មីថ្មីជាដើមដែលវាមានលក្ខណៈស្រដៀងដូចជាអ្វីដែល Vesper កំពុងតែធ្វើក្នុងពេលបច្ចុប្បន្នណាចាំបន្តពីនឹងទៅពួកគេក៏បានត្រឡប់ទៅផ្ទះវិញទៅដល់ផ្ទះភ្លាម Camelia ក៏បានសួរទៅកាន់ Vesper អំពីម្ដាយរបស់គេ Vesper ក៏បានប្រាប់ថាម្ដាយរបស់គេបានរត់ចោលឪពុករបស់គេតាំងពីយូរមកហើយហើយរត់ទៅនឹងទីសោតមិនមែនរត់ទៅ Citadel នោះទេគឺរត់ទៅនៅជាមួយនឹងពួក Pilgrim នឹងថាគាត់ទៅធ្វើអ្វីនោះទេបើពួកនឹងអត់មានពងកអត់ចេះនិយាយអីផងហ្នឹងថ្ងៃថ្ងៃបិទតែមុខដើររើសអេតចាយហ្នឹងប៉ុន្តែភ្ជាប់ជាមួយនឹងគេក៏បានបញ្ជាក់អំពីជំងឺរបស់ម្ដាយរបស់គេដែលសុខសុខគាត់ស្រាប់តែមានជំងឺនិយាយឡើងចេញចឹងហើយបានជាគាត់រត់ចោលឪពុកដែលគេជឿថាប្រហែលជាមានវីរុសម្យ៉ាងដែលបានធ្វើឲ្យពួកគេខូចបំពង់កនឹងឯង Camelia លីងចឹងក៏បាននិយាយអំពីម្ដាយរបស់គេថាគេក៏គ្មានម្ដាយដែរហើយក៏មិនដែរបានទាំងជួបម្ដាយទៀតផងបន្ទាប់ពីនឹងទៅ Vesper ក៏បានទៅយកសៀវភៅសត្វមួយក្បាលយកមកបើករូបចៃគ្នាមើលដោយសារតែគេល្បីថានៅ Citadel គេចង់បង្កើចង់ផលិតសត្វអីក៏បានដែរគេក៏បានសួរ Camelia ថាស្គាល់ឆ្មាអត់ Camelia ក៏បានធ្វើសម្លេងឆ្មាឲ្យគេស្ដាប់និយាយរួមទៅ Camelia បានស្គាល់សត្វស្គាល់សម្លេងអីទាំងអស់ហ្នឹងគេក៏បាននិយាយមែវវុះឬក៏លូឬក៏ធ្វើសម្លេងមៀមអីឲ្យ Vesper សប្បាយអញ្ចឹងណាបន្តពីនិយាយអំពីរឿងសត្វហ្នឹងហើយ Vesper ក៏បានសួរទៅកាន់ Camelia ថាតើនៅក្នុង Citadel គេបង្កើតពួក Jack ឲ្យធ្វើជាកម្មករវិទ្យាសាស្ត្រហើយគេហ្នឹងក៏ជាអ្នកពិសោធន៍វិទ្យាសាស្ត្រម្នាក់ដែរតើគេអាចទៅធ្វើការងារនៅកន្លែងហ្នឹងបានអត់ Camelia ក៏បានហាមគេថានៅកន្លែងហ្នឹងគ្មានអីអស្ចារ្យនោះទេមនុស្សបានពិសោធន៍ធ្វើឲ្យខ្លួនឯងខ្លះទៅជាអមតៈប៉ុន្តែសួរថារស់យូរទៅអីអ្នកខ្លះក៏រងទុក្ខវេទនាឈឺចាប់នៅក្នុងហ្នឹងផងដែរបន្តពីនិយាយរឿងហ្នឹងហើយគេក៏បានទៅយកពិនមួយហើយក៏បានកែឲ្យ Vesper ស្តាប់ Vesper ហ្នឹងដោយសារតែមិនដែរចេះច្រៀងមិនដែរលឺគេច្រៀងហ្នឹងក៏បានត្រឹមតែបញ្ចេញសំឡេងក្រហឹមហឹមអមជាមួយនឹងភ្លេងហ្នឹងទៅប៉ុន្តែសំឡេងក្រហឹមហ្នឹងវាក៏ព្រោះផងដែរក៏ស្របយ៉ាងដែរពួក Pilgrim ក៏កំពុងតែដើរតាមវានឹងដើម្បីរើសអេតចាយចូលទៅក្នុងតំបន់របស់ខ្លួនតទៅពីនឹងទៅព្រឹកឡើងក៏បានមកដល់ពួកជាមួយនឹងកូនស្រីក៏បានរួមគ្នាបន្លំទៅកន្លែងរបស់ Jonas ដើម្បីទៅតាក់ទងជាមួយនឹងពួក Citadel ពេលហ្នឹងឪពុកក៏បានចូលទៅខាងក្នុងមុន Vesper ក៏បានដើរចូលទៅតាមខាងក្រោយប៉ុន្តែមានណាចូលទៅដល់ស្រាប់តែបានលឺ Jonas បានស្រែកហៅគេឲ្យចូលទៅខាងក្នុងនឹងទៅគេក៏បានដើរចូលក្នុងបន្ទប់ពិសោធន៍របស់ Jonas ក៏បានឃើញនឹង Jonas ចាប់ឪពុករបស់គេបានបាត់ទៅហើយហើយក៏កំពុងតែឈឺឈាមឪពុករបស់គេគេថាឪពុករបស់គេនឹងខូចគ្រឿងហើយត្រូវតែជួយចុលជួបគ្នាភ្លាមគេក៏បានសួរទៅកាន់ Vesper អំពីអ្នកដំណើរម្នាក់ទៀតមកជាមួយលោកតាថាតើមានជួបអត់ប៉ុន្តែ Vesper មិនបាននិយាយសូម្បីតែមួយម៉ាត់ទុយទៅវិញគេបែរជាទៀមទាអំពីថ្លៃឈាមរបស់គេណាប៉ុន្តែលោកពូម្នាក់នឹងក៏បានតបវិញថានៅកន្លែងហ្នឹងគេធ្វើអីអត់ free ទេជាមួយផ្លោងហ្នឹងនឹងត្រូវដោះដូរជាមួយនឹងការជួយចុលឪពុករបស់គេហើយថាចឹងហើយ Vesper ក៏បានបន្លំធ្វើជាឃ្លានឲ្យលោកពូទៅរកអាហារឲ្យគេញ៉ាំនៅពេលដែលលោកពូដើរចេញគេក៏បានទាញមនុស្សយន្តឪពុករបស់គេចេញពីកន្លែងហ្នឹងបាត់ទៅនៅពេលដែលចូលដល់ក្នុងព្រៃហ្នឹងគេក៏បានដាក់ឲ្យឪពុករបស់គេដំណើរការប៉ុន្តែវាក៏ចាប់ផ្ដើមអែរើបកាច់ប្រកិនហោះគ្មានរួចនោះទេខណៈដែលចូលណាស់នេះវិញក៏បានបញ្ជាកូនចៅគ្មានរបស់គេឲ្យដេញតាមពីក្រោយ Vesper Vesper បន្ទាប់ពីធ្វើអីមិនកើតហើយគេក៏បានដើរទៅខាងមុខបន្តិចស្រាប់តែបានឃើញសាកសពអាកូនតូចម្នាក់ដែលបានជួយលាក់ការឲ្យគេហ្នឹងចាអាកូនតូចម្នាក់ហ្នឹងក៏ត្រូវបានលោកចូលណាស់សម្លាប់ចោលឲ្យផ្សិតស៊ីបាត់ទៅហើយគេឃើញថាសភាពកម្មមិនស្រួលនោះទេក៏បានប្រញាប់រត់ចេញពីកន្លែងហ្នឹងប៉ុន្តែរត់ចេញបានបន្តិចពួកអាក្មេងថ្មីក៏បានមកតាមគេទាន់ហើយក៏បានចាប់វាយធ្វើបាបទៅលើខ្លួនប្រាណរបស់គេ
េពេលនឹង Vesper មិនអាចយកឈ្នះទៅលើពួកគ្នាច្រើនបាននោះទេពួកនឹងក៏បានចាប់ Vesper យកវត្ថុម្យ៉ាងបោះត្រានៅលើដៃរបស់គេដែលបានន័យថាគេក៏ជាកូនចៅរបស់លោកចូណាស់ផងដែរបោះត្រាហើយពួកនឹងក៏បានដោះលែងគេទៅហើយគេក៏បានបីក្បាលពុកត្រឡប់ចូលក្នុងផ្ទះវិញទៅដល់ផ្ទះភ្លាមគេមិនបាននិយាយរកខាមឡានោះទេទុយទៅវិញក៏បាយទៅយកទូលវិយកអីមកជួយជុលឪពុករបស់គេប៉ុន្តែដោយសារតែជួយជុលឪពុកមិនបានគេក៏បានយំតែអប់ខាមឡាយ៉ាខាមឡាយ៉ាក៏បានដួលលោមគេប្រាប់គេថាមិនយូរទីនោះទេគេប្រកាសជាអាចជួសជុលឪពុករបស់គេឲ្យនិយាយគ្នាបានវិញហើយលើចឹងដែរ Vesper ក៏បានប្រាប់ការពិតទៅកាន់ខាមឡាយ៉ាថាពុករបស់គេបានស្លាប់បាត់ទៅហើយត្រូវបានពួកនឹងសម្លាប់ចោលហើយណាគ្រាន់តែលើចឹងភ្លាមខាមឡាយ៉ាក៏ចាប់ផ្ដើមសែតម្ដងវិញហើយគេក៏បានសុំឲ្យ Vesper ជូនគេទៅមើលសាកសពពុករបស់គេ Vesper ក៏បាននាំគេចូលក្នុងព្រៃកន្លែងសាកសពនឹងទៅគេក៏បានទៅស្រែកយំស្ដាយសំណោះឪពុករបស់គេហើយបន្ទាប់ពីនោះ Vesper ក៏បានមើលទៅលើករបស់ខាមឡាយ៉ាស្រាប់តែបានឃើញមានស្នាមអ្វីមួយនៅពីលើករបស់គេនឹងដែលបានន័យថាគេមិនមែនជាមនុស្សនោះទេគេក៏ជាចាក់ម្នាក់ដែរគ្រាន់តែចាក់មួយនឹងវាពិសេសជាងគេមានលក្ខណៈដូចជាមនុស្សបែបបាត់អាចាក់នោះទៅទីវាមានលក្ខណៈដូចសัตว์អញ្ចឹងណាពេលនឹងខាមឡាយ៉ាក៏បាននិយាយរៀបរាប់អំពីរឿងពិតថាតាមពិតទៅគេមិនមែនជាមនុស្សដូចជាអ្វីដែល Vesper និយាយមែនដោយសារតែគេត្រូវបានឪពុករបស់គេបង្កើតឡើងនៅក្នុងទីក្រុង Citadel ហើយបង្កើតនឹងគឺបង្កើតខុសច្បាប់ទៀតគេអាចបង្កើតអាពួកចាក់ដែលឆ្លាតដូចជាមនុស្សអញ្ចឹងនោះទេដែលនឹងឯងដោយសារតែឪពុកនឹងបង្កើតគេខុសច្បាប់នឹងក៏ត្រូវបានពួក Citadel ពីនៃហើយដោយសារតែដឹងថាស្ថានភាពមិនស្រួលឪពុកក៏បាននាំកូនជាយានចាក់ចេញមករហូតដល់គេបានធ្លាក់នៅក្នុងកន្លែងមួយហ្នឹងពេលនឹងដែរ Whisper ក៏ដឹងថាខាមេលីយ៉ាមិនអាចនាំគេចូលទៅធ្វើការនៅក្នុង Citadel បាននោះទេគេក៏បានខឹងទៅលើខាមេលីយ៉ាហើយក៏បានវាយខាមេលីយ៉ាស្រែកដាក់ខាមេលីយ៉ានៅចុងក្រោយគេក៏បាននាំខាមេលីយ៉ាដាក់ឃុំនៅក្នុងផ្ទះរបស់គេបន្តមកទៀតគេក៏បានទៅបន្តជួសជុលឪពុកគេជួសជុលមួយស្របក៏បានធ្វើឲ្យឪពុកដំណើរការឡើងវិញឪពុកគាត់បានដឹងខ្លួនភ្លាមក៏បានប្រាប់ឲ្យកូនស្រីរត់ចេញពីកន្លែងហ្នឹងទៅដោយសារតែចូលណាស់បានបោះត្រាលើដៃរបស់គេហើយចឹងហើយចូលណាស់មិនអាចដល់លែងគេបាននោះទេប៉ុន្តែកូនស្រីថាខាមេលីយ៉ាគឺជាចាក់ម្នាក់ចឹងហើយបើសិនយកខាមេលាទៅឲ្យចូលណាស់ប្រហែលជាចូលណាស់លើកលែងឲ្យគេហើយក៏ស្របពេលនឹងដែរខាមេលីយ៉ាដូចជាមានអារម្មណ៍ថាឈឺចាប់ចឹងហើយគេក៏បានយកកាំបិតមួយទៅចាក់នៅអាស្នាមលើករបស់គេហ្នឹងប៉ុន្តែចាក់មិនត្រូវបានត្រឹមតែធ្វើឲ្យគេរបួស Vesper ក៏បានដឹងក៏បានមកជួយគេមិនឲ្យគេសម្លាប់ខ្លួននោះទេបន្តមកទៀតគេក៏បានលួងទៅកាន់ខាមេលីយ៉ាបបួលខាមេលីយ៉ាឲ្យរស់នៅជុំជាមួយនឹងគេបន្ទាប់ពីត្រូវរើគ្នាហើយគេក៏បាននាំខាមេលីយ៉ាចូលទៅក្នុងបន្ទប់ពិសោធន៍របស់គេថែមទាំងបានលើកចិត្តទៅកាន់ខាមេលីយ៉ាថាសំបីតែផ្កាដែលគេបានបង្កើតឡើងហ្នឹងវាក៏មានខួរក្បាលហើយវាក៏អាចដូរគោដៅបានផងដែរចឹងហើយខាមេលីយ៉ាក៏អាចដូរគោដៅដូរ Master បានដូចគ្នានៅចុងក្រោយហ្នឹងគេក៏បានសុំយក Sample DNA របស់ខាមេលីយ៉ាដើម្បីទៅពិសោធន៍សិក្សាបន្ថែមទៀតគេក៏បានយក DNA មួយហ្នឹងទៅដាក់នៅលើក្តារត្រួតពិនិត្យហើយក៏បានចាប់អារម្មណ៍ទៅលើវាដែលមើលទៅវាដូចជាផ្លៃរៀងសាមញ្ញជាងគេបន្តិចក្នុងពេលហ្នឹងដែរខាមេលីយ៉ាក៏បាននិយាយអំពីទស្សនវិជ្ជានៅក្នុង Citadel ដែលបន្ទាប់ពីពួកវិជាសាបង្កើតនេះបង្កើតនោះធ្វើឲ្យពួកគេអមតៈហើយក៏ពួកគេរស់នៅវាមិនមានក្តីសុខអ្វីបាននោះទេម្នាក់ម្នាក់រស់នៅខាងក្នុង Citadel នៅខាងក្រោមខាងលើអីហ្នឹងគឺមានលក្ខណៈឯកាដែរណាដោយសារតែរស់នៅយូរខ្លាំងពេកនិយាយចប់ហើយគេក៏ចាប់ផ្ដើមកេះភ្លេងដើម្បីឲ្យ Vesper បន្តការត្រួតពិនិត្យទៅលើ DNA របស់គេ Vesper ក៏បានពិនិត្យចុះឡើងចុះឡើងយក DNA សត្វដតីទៀតមកលាជាមួយនឹងគេហ្នឹងក៏ចាប់ផ្ដើមធ្វើឲ្យវាមានការប្រែប្រួលហើយជាងនេះទៀតភ្លេងមួយ Naut ដែល Camellia បានគោះហ្នឹងក៏បានធ្វើឲ្យ DNA របស់គេបែកចេញជាបំណែកវាចេញជា sequence ផ្សេងគ្នាគេក៏បានឲ្យ Camellia គោះវាជាច្រើនដងក៏បានបំបែកបានសម្រេចនៅពេលដែលឃើញ sequence DNA នឹងបែកចេញពីគ្នាហើយ Vesper ក៏បានយក DNA ចេញពីសត្វលើមួយអាសត្វហ្នឹងវាក៏ជាក្របពូជផងដែរដោយសារតែគេកែច្នៃវាចេញជាក្របរុក្ខជាតិបែបនៅរស់អញ្ចឹងណាហ្នឹងហើយនៅពេលដែលគេយកទឹក DNA នឹងយកមកបន្តចូលទៅក្នុង sequence DNA របស់ Camellia ទៅស្រាប់តែវាមើលចូលគ្នាបានយ៉ាងល្អ 100% ដែលបានន័យថាការសិក្សារបស់ Vesper បានជោគជ័យហើយគឺគេកំពុងតែចង់ដោះសោចេញពីក្របពូជរបស់ពួក Citadel ដែលពួកនឹងគេដាក់សោអត់ឲ្យក្របពូជនឹងបណ្ដោះនៅកន្លែងផ្សេងបាននោះទេអញ្ចឹងហើយដោយសារតែមាន DNA របស់ Camellia គេក៏អាចដោះសោនឹងបានបានន័យថាគេអាចយកក្របពូជនឹងទៅបណ្ដោះបានមិនបាច់ចាំបាច់ទៅតែងចេញពីទីក្រុង Citadel នោះទេគឺចឹងដែរ Camellia ក៏បានយល់អំពីគោលបំណងឪពុករបស់គេតាមពិតទៅឪពុកនឹងបានបង្កើតគេឡើងជាលក្ខណៈពិសេសដើម្បីស្តអាព័រមាន Genetic សម្រាប់ដោះកូនក្របពូជរបស់ពួក Citadel នឹងនៅក្នុងខ្លួនរបស់គេអញ្ចឹងហើយបានជាគាត់សុខចិត្តប្រថុយជីវិតនាំគេចេញមកខាងក្រៅណាIdol who I want to be. Idol. Idol. I'm confident.
តែភ្លៀងភ្លៀងដែរឪពុករបស់គេក៏បានប្រាប់ឲ្យគេរត់ចេញពីកន្លែងហ្នឹងទៅដោយសារតែរបបកំហើញមួយហ្នឹងបើសិនជាពួក Citadel ដឹងប្រកាសជាតាមសម្លាប់គេហើយប៉ុន្តែកូនស្រីមិនព្រមនោះទេផ្ទុយទៅវិញគេក៏បែរជាបបួលឪពុកដើម្បីទៅរកដំណងចម្រោះក្របពួយថ្មីដើម្បីមកបន្តការពិសោធន៍របស់គេបន្តទៀតហើយហ្នឹងនៅពេលដែលឪកូនមនុស្សយន្តចេញទៅខាងក្រៅហ្នឹងក៏បានទុកឲ្យ Camelia នៅផ្ទះម្នាក់ឯងហើយបន្តិចក្រោយមកស្រាប់តែចូលណាក៏បានចូលមកដល់កន្លែងហ្នឹងនៅពេលដែលគេក្លែកឃើញ Camelia ភ្លាមក៏ដឹងថាម្នាក់ហ្នឹងហើយគឺជាម្នាក់ទៀតដែលបានធ្វើដំណើរមកជាមួយលោកតាពេលហ្នឹងគេក៏បានទៅគំរាមថានឹងសម្លាប់រាងកាយរបស់ឪពុក Vesper នឹងចោលបើសិនជា Camelia មិនព្រមទៅកន្លែងជាមួយនឹងគេ Camelia ដោយសារតែអាណិតលោកពូក៏សម្រេចចិត្តថានឹងទៅជាមួយនឹងគាត់ប៉ុន្តែបន្ទាប់ពីហ្នឹងទៅចូលណាក៏បានពិនិត្យលើករបស់គេក៏ដឹងថាគេក៏ជាចាក់ម្នាក់ដែរចឹងហើយគាត់ក៏បានលូកដៃរបស់គាត់ចូលទៅក្នុងអារុនរបស់ចាក់នឹង Camelia ទទួលបានដៃនឹងហើយគេក៏បានបន្លំធ្វើជាទទួលយក Master ថ្មីទទួលយកចូលណាធ្វើជាមេដឹកនាំរបស់គេចឹងណាប៉ុន្តែចូលណាក៏ដឹងថាគេបោកក៏បានវាយគេសំណាងល្អខ្លាំងដែរ Vesper ក៏បានរត់មកដល់កន្លែងនឹងភ្លាមរួចហើយក៏បានមកជួយបតាយបតបឪពុកមនុស្សយន្តក៏បានមកវាយគេដែរប៉ុន្តែក៏ត្រូវបានគេដាក់មួយដៃប៉ើងបាត់ហើយ Camelia ជាមួយនឹង Vesper ក៏បាននាំគ្នាវាយតតាំងជាមួយលោកពូវាយចុះវាយឡើងក៏បានយកឈ្នះលោកពូប៉ុន្តែគេមិនដាច់ចិត្តសម្លាប់លោកពូចូលណាស់នោះទេក៏បានដោះលែងគាត់ហើយ Vesper ថែមទាំងបានជួយព្យាបាលមុខរបួសលោកពូដែលបានយកស្បែកដែលគេផលិតដោយផ្ទាល់ដៃនឹងយកទៅបិទនៅលើមុខរបួសរបស់គាត់បិទស្បែកហើយគេក៏បានប្រាប់អំពីរបបកំហើញថ្មីដែលគេអាចដោះសោក្របពួយរបស់ Citadel បានបើគាត់ជាអាចតាមបានហើយមិនចាំបាច់ពឹងពាក់ Citadel ទៀតនោះទេលោកពូលឺចឹងហើយគាត់ដូចជាមិនសប្បាយចិត្តនោះទេគាត់ក៏បានដើរចេញទៅផ្ទះរបស់គាត់វិញហើយថែមទាំងបានដកស្បែកដែល Vesper បានព្យាបាលគាត់នឹងបោះចោលនៅក្នុងព្រៃទៀតផង Vesper នេះវិញមិនបានខ្វល់អ្វីនោះទេគេក៏នៅតែបន្តពីសោត Sequence DNA របស់គេបន្ថែមទៀតហើយនឹងឯពីសោតចុះឡើងបន្តពីមិចក្របពួយមិច DNA ចុះឡើងទៅគេក៏ទទួលបានជោគជ័យ 100% ដែលថាចាប់ពីថ្ងៃហ្នឹងទៅក្របពួយអ្វីក៏ដោយឲ្យតែគេមានគេអាចនឹងយកវាទៅដោះសោហើយនឹងយកវាទៅបណ្ដោះដើម្បីបានផលយកមកប្រើប្រាស់ក្នុងភូមិរបស់គេហើយប៉ុន្តែក៏ពុំតែសប្បាយចិត្តនឹងស្រាប់តែមានពលលឺអ្វីម្យ៉ាងបានភ្លឺព្រាកព្រាកនៅមុខផ្ទះនៅតាមបង្អួចរបស់គេហ្នឹងហើយបន្តិចក្រោយមកស្រាប់តែមានអ្វីម្យ៉ាងបានហៀរចូលមកក្នុងផ្ទះរបស់គេតាមបន្លោះផ្សេងផ្សេងមើលទៅវាដូចជាផ្សិតជាលក្ខណៈអង្គធារីយូចឹងក៏បានដេញមកតាម Vesper Vesper ក៏បាននាំគ្នាឈរនៅលើតុកដើម្បីគេចចេញពីអាផ្សិតមួយហ្នឹងហើយបន្តិចក្រោយមកផ្សិតហ្នឹងក៏បាននៅស្ងៀមហើយវាក៏បានរលាយបង្កើតចេញជាផ្សែងពុលប៉ុន្តែពួកគេដោយសារតែដឹងថាវាពុលក៏បាននាំគ្នាបិទច្រមុះបន្ទាប់ពីអស់ផ្សែងហ្នឹងទៅគេក៏បានដកដង្ហើមធម្មតាវិញហើយក៏បានគេចចេញពីគ្រោះថ្នាក់បានភ្លាមភ្លាមហ្នឹងឪពុកក៏បានប្រាប់កូនស្រីឲ្យរត់ចេញពីកន្លែងហ្នឹងឲ្យលឿនទៅដោយសារតែមិនយូរទៀតនោះទេកងទ័ពរបស់ Citadel មកដល់កន្លែងហ្នឹងតាមសម្លាប់ពួកគេហើយកូនស្រីក៏មិនព្រមរត់នោះទេប៉ុន្តែឪពុកក៏បាននិយាយបញ្ជាកូនស្រីថាវាគ្មានជំរឿអ្វីទៀតនោះទេត្រូវតែរត់ចេញពីកន្លែងហ្នឹងដើម្បីជីវិតរបស់គេទុកឲ្យឪពុកនៅកន្លែងហ្នឹងដើម្បីបោកប្រាស់ពួក Citadel ហ្នឹងណាចឹងកូនស្រីក៏សម្រេចចិត្តរត់ចេញពីផ្ទះហើយបន្ទាប់ពីនឹងបានមួយស្របកកងទ័ពរបស់ Citadel ក៏បានចូលមកក្នុងភូមិមួយហ្នឹងហើយក៏បានទៅបាញ់សម្លាប់អ្នកភូមិរបស់ចូណាបាញ់សម្លាប់ចូណាមុនគេបន្ទាប់ពីចាត់ការនៅកន្លែងហ្នឹងហើយគេក៏បានចូលក្នុងផ្ទះរបស់ Vesper ប៉ុន្តែក៏មិនបានឃើញ Vesper នោះទេឃើញតែឪពុករបស់ Vesper ហើយពួកហ្នឹងគ្មានមេត្តានោះទេក៏បានដកកំភ្លើងបាញ់ក្បាលមនុស្សយន្តហ្នឹងបំផ្ទុះស្លាប់បាត់ទៅ Vesper នៅពេលដែលឃើញផ្ទុះក្នុងផ្ទះក៏ចង់ត្រឡប់ទៅវិញប៉ុន្តែក៏ត្រូវបាន Camelia ចាប់គេជាប់ហើយក៏បានអស់គេបន្តដំណើរទៅមុខទៀតប៉ុន្តែយ៉ាងណាក៏ដោយសម្រេចដែល Vesper បានស្រែកអំបញ្ញមិញក៏បានលឺទៅដល់ទៅហ៊ានរបស់ Citadel ហ្នឹងប្រមាណអ្នកពួកហ្នឹងក៏បានដេញតាមប្រមាញ់គេហើយនៅពេលដែលចូលមកដល់ខាងក្នុងហ្នឹងស្រាប់តែមានគ្រាប់កំភ្លើងអ្វីមួយយ៉ាងបាញ់ឃ្លីខ្លួនទៅហ៊ានម្នាក់ឲ្យស្លាប់ដែលវាដូចជាសត្វ7អញ្ចឹងណាប៉ុន្តែវាបាញ់សម្លាប់ពួក Citadel ហ្នឹងពួកនោះក៏មានឱកាសនាំគ្នាវារត់ចេញពីបរោះម្នាក់ទៀតប៉ុន្តែរត់មិនទាន់រួចឯណាក៏អាពួកហ្នឹងតាមគេទាន់ពីរអ្នកហ្នឹងក៏ចាប់ផ្ដើមនាំគ្នាបើកឆាកប្រយុទ្ធជាមួយនឹងបរោះម្នាក់ហ្នឹងវាយគ្នាចុះឡើងទៅស្រាប់តែអាក្រុម7ហ្នឹងបានមកជួយពួកគេម្ដងទៀតបាញ់បរោះម្នាក់ហ្នឹងស្លាប់ចោលក៏បានធ្វើឲ្យពួកគេមានឱកាសបន្តដំណើរទៅមុខប៉ុន្តែទៅមុខបានបន្តិចក៏បានជួបប្រទះជាមួយនឹងទាហាន Citadel នឹងបន្តទៀត Camelia ដឹងថាមិនអាចទៅទាំងពីរអ្នកបាននោះទេត្រូវតែមានម្នាក់ប្រកុលខ្លួនចឹងហើយគេក៏បានប្រាប់ឲ្យ Vesper រត់ចេញតែម្នាក់ឯងទៅទុកគេទៅប្រកុលខ្លួនឲ្យពួកហ្នឹងដើម្បីឲ្យគេមានឱកាស Vesper មិនយល់ព្រមជាមួយនឹងគេនោះទេអង្វរឲ្យគេនៅជាមួយនឹងខ្លួនរស់នៅជុំគ្នាប៉ុន្តែវាគ្មានជំរឿសម្រាប់ពួកគេឲ្យរស់នៅសុខសាន្តទាំងពីរអ្នកនោះទេចឹងហើយ Camelia ក៏បានចាប់គេអោបក៏ដូចជាថើបមាត់របស់គេដូចជាថើបមាត់ឪពុករបស់គេចឹងចឹងហើយក៏បានធ្វើឲ្យគេគេងលក់ហើយថែមទាំងបានកប់គេនៅក្នុងស្លឹកឈើនៅកន្លែងនឹងបាត់ទៅបន្ទាប់មកទៀត Camelia ក៏បានប្រកុលខ្លួនទៅឲ្យទាហានម្នាក់ហ្នឹងទាហានម្នាក់ហ្នឹងក៏បានចាប់គេយកទៅបាត់មិនដឹងថាយកទៅសម្លាប់ឬក៏យកទៅធ្វើអ្វីនោះទេបន្ទាប់ពីហ្នឹងប្រកឡាក៏បានមកដល់ Vesper ក៏បានភ្ញាក់ពីដំណេកមកក៏បានបាត់វត្តមានរបស់ Camelia ធ្វើឲ្យគេសែនខ្លាំងមែនទែនប៉ុន្តែយ៉ាងណាក៏ដោយគេក៏បានឃើញក្របពួយក្នុងដៃរបស់គេវាមិនទាន់បាត់ទៅណានោះទេគេក៏បានយកក្របពួយប្រមាណគ្រាប់ទៅដាំនៅកន្លែងហ្នឹងរួចហើយនៅពេលដែលគេបំរុងនឹងបន្តដំណើរទៅមុខទៀតស្រាប់តែមានក្មេង4នាក់បានដើរមកតាមគេក៏មិនបានខ្វែងខ្វល់ពីក្មេងនឹងនោះទេក៏បានដើរចេញពីពួកហ្នឹងដោយសារតែมันមានផ្ទះនៅទៀតចឹងហើយក៏សម្រេចចិត្តដើរតាមពីក្រោយរបស់ Vesper ដែរទៅ Vesper ក៏បានដើរគេចចេញពីពួកគេដើរកាត់តំបន់របស់ពួក Pilgrim កាត់ទាំងយប់កាត់ទាំងថ្ងៃពេលយប់ក៏បាននាំគ្នា
អាងភ្លើងសម្រាប់ជុំគ្នាហើយគេក៏លែងប្រកាន់ក្មេងទាំងអស់ហ្នឹងហើយថែមទាំងបានជួយ៣ក្មេងទាំងអស់ហ្នឹងដើរចូលទៅក្នុងតំបន់របស់ពួកភីលក្រីមទៀតផងដែលហ្នឹងហើយតំបន់របស់ពួកភីលក្រីមគឺមានមនុស្សភីលក្រីមនឹងច្រើនគ្នាខ្លាំងមែនទែនប៉ុន្តែអត់ដឹងថាមុខមាត់របស់ពួកគេយ៉ាងណានោះទេដោយសារតែម្នាក់ៗបិទបុកឡើងចិត្តប៉ុន្តែអ្វីមួយដែលគួរឲ្យចាប់អារម្មណ៍ពីពួកភីលក្រីមគឺគេមិនមែនប្រមូលអ្វីអ្វីហ្នឹងយកមកចោលអីនោះទេគឺគេយកវាមកសាងសង់ចេញជាប្រាសាទមួយមិនដឹងជាប្រើឈើប្រើដែកប្រើជ័រអីប្រមាណនោះទេប្រាសាទមួយហ្នឹងគឺវាខ្ពស់ខ្លាំងមែនទែន Vesper ទៅដល់កន្លែងនឹងភ្លៀមក៏បានឡើងទៅលើកំពូលប្រាសាទហើយក៏បានម្លឹងទៅទីឆ្ងាយជ្រុងម្ខាងគឺជា Citadel ដែលមើលទៅវាស្រស់បំព្រងគួរឲ្យចង់នៅខ្លាំងណាស់ចំណែកជ្រុងម្ខាងទៀតគឺជាទន្លេដែលមានទឹកមានអីគ្រប់គ្រាន់សម្រាប់ឲ្យគេបណ្ដោះដំណាំហើយចុងក្រោយ Vesper ក៏សម្រេចចិត្តថានឹងតាំងទីលំនៅនៅក្នុងតំបន់មាត់ទន្លេមួយហ្នឹងចឹងហើយគេក៏បានយកគ្រាប់ពូជដែលគេផលិតដែលគេ Unlock បាននឹងយកវាមកដាក់ឲ្យហើយជាមួយនឹងខ្យល់ហើយគ្រាប់ពូជហ្នឹងក៏វាជាសត្វល្អិតផងដែរវាក៏បានត្រដាងស្លាប់ហោះទៅកាន់កន្លែងដែលវាអាចរស់បាននៅតាមដងទន្លេហ្នឹងទៅហើយថ្ងៃសាច់រឿងក៏ត្រូវបានបញ្ចប់នៅត្រង់ចំណុចហ្នឹងដែរទៅដែលហ្នឹងឯងនរគ្នាសាច់រឿងមួយហ្នឹងគឺមានតែប៉ុណ្្នឹងនឹងឯងដែលវាគួរឲ្យស្ដាយខ្លាំងមែនទែនមិនគួរឲ្យចប់ឡើយហ្នឹងឯណាយើងចង់ឃើញទស្សនវិជ្ជាសង្គមថ្មីដែល Vesper បង្កើតឡើងដោយរុក្ខជាតិដែលគេបានដាំហ្នឹងប៉ុន្តែសាច់រឿងវាអត់បានលេងបន្តទៀតនោះទេហើយសាច់រឿងមួយហ្នឹងក៏មើលទៅវាអត់មានឈុតឆាកពិសេសអ្វីជាដុំកំភួនអីដែរវាគ្រាន់តែជាសាច់រឿងបែបធម្មតាមួយនិយាយអំពីជីវិតរបស់ក្មេងស្រីម្នាក់នៅក្នុងសង្គមដែលបានខ្ទេចខ្ទាំដែលត្រូវបានអ្នកវិទ្យាសាស្ត្របំផ្លាញហ្នឹងអត់ដឹងថាអ្នកអង្គធាចូលចិត្តអត់ទេប៉ុន្តែ admin មើលហើយ admin មានអារម្មណ៍ថាចូលចិត្តរឿងនឹងខ្លាំងមែនទែនវាអត់មានវ័យគ្នាអត់មានអីប៉ុន្តែវានិយាយអំពីដំណើរជីវិតដ៏កំសត់ដ៏ធម្មតារបស់ក្មេងស្រី Vesper ម្នាក់ហ្នឹងតែពេលខ្លះទៅយើងមើលរឿង Super Hero វ័យគ្នាបាញ់គ្នាច្រើនពេករៀងសាំដែរដល់ពេលមើលរឿងបែបធម្មតាម្ដងក៏មានអារម្មណ៍ថាល្អមើលចឹងទៅហើយអរគុណច្រើនខ្លាំងមែនទែនដែលបានតាមដានតាមវីដេអូមួយនេះរហូតដល់ចប់យើងចាំទៅជួបគ្នាក្នុងវីដេអូក្រោយៗទៀតសុខសប្បាយទាំងអស់គ្នាជម្រាបលាបាយបាយ